មួយដៃស្ដាំអាមេរិកទៅជើងចេញអាកាចាក់ជង្គង់ណាក៏រងចាក់ជើងអត់ទៅយ៉ាញាក់លើអមអេម៉ារីនចាក់ចោលអូយ៉ាចាក់ចេញអាកាចាក់ជង្គង់អាសាន់ប្រាប់អត់ទៅពូដងឆក់ឆ្វេងម្ដាយទៀតឆក់ទៅកាត់តម្លៃក្រុមរួចទៅលើសង្វៀនចំនួន28ដងប្រកួតចុងក្រោយប៉ះកីឡាករអាសង់ទីនស្មើបាទសូមកំណើតដល់ភូមិនាងកុកគុំក្រងគោស្រុកមណ្ឌលសីមាខេត្តកោះកុងថ្វាយបង្គំគ្រូតាមរបៀបគ្រុឌសំដៃរិទ្ធមកពីក្លឹបអេភុនថងកីឡានៃសមាគមកីឡាផ្ដាល់កងយុទ្ធ ព្រះកម្មគ្រឿងខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជានិងអ៊ីរ៉ង់ទឹកទី1 round 1 បាទ round 1ចាប់ដើមហើយចាប់ដើមហើយបាទបងប្អូនហើយដល់បងប្អូនចាប់ដើមហើយហើយគឺអេមរិនប៊ូថងបាទជាយុទ្ធជនខ្មែរ1ម៉ែត្រ80ប៉ះជាមួយ1ម៉ែត្រ77មហាប្រហែលគ្នាអាចស៊ីសងគ្នាបានយ៉ាងក្រោយរបស់អេមរិនបាទអេមរិនក៏ជាម្ចាស់សែងវត្តត្រាកិនពីដែរបាទត្រាកិនគុំខ្មែររបស់យើងថ្ងៃនេះបាទគេមានទូរទស្សន៍ប្រកួតលក្ខណៈមិត្តភាពអន្តរជាតិក៏ក្រុមបច្ចេកទេសជាមួយកីឡាករសាន់អាន់ហ្សាវេតបាទអានតែគាត់ថាហាសាន់ហាសាន់នៅញ៉ាកដាលោកអិនសេកាឲ្យវាយបាទការប្រកួតមានដើម្បីទឹកទេឆក់ឆ្វេងស្ដាំរបស់ហាសាន់អេមរិនមួយមួយមិនខំទេកំពុងតែសម្លុតជំនឿរកគោលដៅមើលកន្លែងណាដែលបាទហាសាន់សោយបាទចាប់របស់ហាសាន់អត់ត្រូវគោលដៅទេអេមរិនបោះជំហានមួយមួយតាមចង្វាក់លេងចង្វាក់លេងបើចូលហាសាន់ក៏ប្រយ័ត្នដែរកំពុងតែសម្លុតមកជើងស្ដាំចាប់ជើងជុំស្ដាំឆ្វេងសងទៅមកអត់បញ្ហាបាទនៅតែញញឹមស្រស់ដូចគ្នានេះឆ្វេងវិញបាត់ជើងមកចូលបាទទៅទៅពីជើងអាសិនប្រកណ្ដាប់ដៃឆ្វេងស្ដាំបាត់មកវិញបាទតែចូលស្លាប់កន្លាច់ក្រោមមួយរបស់បាទអេមរិនចាប់តរបស់អាសាបញ្ញាដល់បាយបន្តទៅទី1នៅសពពាក់កណ្ដាលផ្លូវទៀតបាទយើងឱកាសនៅតែមានសម្រាប់កីឡាករទាំងពីរបាទតទៀតអាសាន់ហើយនេះអេមរិនគឺថាចាប់ផ្ដើមករាគ្រប់គ្រងស្ថានភាពហើយកំពុងរកចន្លោះបាទចន្លោះណាដែលធ្វើឲ្យហាសាន់សន្លប់បាទហើយនេះហាសាន់កាត់ជើងកោមួយចូលធ្វើលើខាងឆ្វេងឆក់ឆ្វេងមួយចូលដល់ក្រមុកក្រហមបាទដៃនេះជុកក្រហមចំហបាត់ហើយបាទអេមរិនភូថងឆក់ឆ្វេងម្ដាយទៀតឆក់ទៅកាត់តម្លៃក្រុមហាសាន់ប្រាប់ថាឆ្វេងកាត់ជើងក្រោមអាយ៉ាអាយ៉ាកាត់ចេញអាកាចាក់ជង្គង់នេះជង្គង់ទឹកមកឲ្យឆក់ថែមួយអូអត់អីទេបាទសមានមួយកៃហ្នឹងមកបែកបាត់ហើយបែកបែកតែអត់អីហាសាន់ថាអត់បញ្ហាអត់បញ្ហាចាប់ក្រោមមកជើងទៀតចូលផ្លូវខាងឆ្វេងចាប់ម្ដាមរៀងអត់ស្រួលហើយបាទដូរជើងហើយជើងខាងឆ្វេងដូរដល់ក្នុងហើយបាទអាចទៅនោមឈឺដែរចាប់ក្រោមមកជើងទៀតអាយ៉ាអាយ៉ាអេអាមរិនចាប់ក្តាប់តេះជើងក្រោមហើយតេះជើងក្រោមហើយចង់ដឹងតែជើងក្រោមមួយណាធ្វើឲ្យបាទកីឡាករហាសាន់នឹងគឺថាទុកមិនរួចអាយ៉ាបាទអូយជើងក្រោមរបស់ហាសាន់ចាប់ដើមចេញបាទចេញបាទទទួលក្រហមក្រហមដូចទៅចោលយកជើងទៀតហើយហាសាន់ សាលាសញ្ញាបង្ហាញទឹកទី2 បាទបុកអាយ៉ាណាហើយបុកចាប់ដើមប្រកួតបាទទឹកទី2 round 2អេមរិនអេមរិនដល់ហើយដឹងកន្លែងហើយយ៉ាងក្រោមទៅជើងវាអេមរិនបាទហាសាន់ព្យាយាមកិច្ចបាទព្យាយាមធ្វើម៉េចបាទគឺថាកិច្ចជើងឆ្វេងកុំឲ្យត្រូវព្រោះអេមរិនក៏ឃើញកន្លែងឆ្ងាញ់ហើយបាទភាពដូចជាផ្លូវមន់ចឹងបាទអូយហក់ស្ដាំពីហាសាន់មួយមួយដៃស្ដាំអាមេរិកទៅជើងស្ដាំទៀតបាទយកដៃរត់ជប់ពីហាសាន់កីឡាកររត់ជប់ជើងរត់ទៅយ៉ាញាក់លើអូអាមែនមែន 4 បាទ 5 6 7 8 8 បានបានអត់មើលទៅបាន បន្តការប្រកួត ប្រកួតទឹកទី2ទៀត ទៀតចាក់ក្រោមអេម៉ារីនចាក់ក្រោមអូ ទៅស ហើយអញ្ញាកដាលលើកដៃថាមិនអាចប្រកួតបន្តបានទៀតទេសូមសលេងហូមក អាយយត្រឹមប៉ុន្តែប្រកាសលទ្ធផលជាផ្លូវការ ជ័យជំនះបានទៅលើបង្គោលក្រហមអេអាមេរីភូថង។